យក្រែងប្រកាសនឹងវាយកគ្រីមៀក្នុងពេលដ៏ឆាប់បំផុតនេះ Gansberg, a real German premium beer. ប្រធានចារកម្មរបស់អ៊ុយក្រែនគីរីឡូប៊ូដាណៅបានចេញនូវសេចក្តីប្រកាសមួយឲ្យដឹងថាយោធាអ៊ុយក្រែនមានលទ្ធភាពហើយនៅក្នុងការរំដោះយកគ្រីមៀដែលជាទឹកដីរុស្ស៊ីបានប្លន់កាន់កាប់កាលពីឆ្នាំ2014. ប៊ូដាណៅបានផ្ដល់ការអធិប្បាយនេះជូនប្រព័ន្ធផ្សព្វផ្សាយជាតិរបស់អ៊ុយក្រែនឈ្មោះថា TSN ក៏សម្គាល់នៅពេលដែលសួរទៅកាន់លោកប៊ូដាណៅថាតើកងទ័ពអ៊ុយក្រែននឹងចូលទៅកាន់គ្រីមៀដែរឬទេលោកចារបរោះរូបនេះបាននិយាយថាឆាប់ឆាប់បំផុតនេះវាគួរក៏សង្កត់ថាប៊ូដាណៅមិនបានបញ្ជាក់អំពីពេលវេលាដ៏ជាក់លាក់នៃការរំដោះយកឧបទ្វីបនេះនោះទេក៏ប៉ុន្តែធានាថារឿងនេះវានឹងកើតឡើងក្នុងពេលដ៏ឆាប់នេះបំផុតប៊ូដាណៅបានគូបញ្ជាក់អំពីទីតាំងដែលក្រុមវេកនឺក្រុបមាននៅលើទឹកដីបេឡារុសថាមិនបានបង្លាចដល់កងទ័ពរបស់អ៊ុយក្រែនអ្វីទាំងអស់ហើយលោកបាននិយាយថាការគម្រាមកំហែងរបស់បេឡារុសនោះក៏វាមិនពិតទាំងស្រុងដែរលោកក៏និយាយក៏វាគ្មានលក្ខណៈរូបរាងទាំងស្រុងដែរលោកបាននិយាយថាយើងមិនចាំបាច់នៅក្នុងការបង្កើនកម្លាំងទ័ពរបស់យើងនៅជិតនឹងពួកគេនោះទេមានទីតាំងជាច្រើនទៀតដែលយើងត្រូវចល័តដែលនៅទីនោះយើងបានដឹងថាពួកគេនឹងបងតម្លៃការឈឺចាប់របស់ពួកគេច្រើននៅក្នុងខែកញ្ញាឆ្នាំ2020ពីគីរីឡូប៊ូដាណៅបានឲ្យដឹងថាអ៊ុយក្រែននឹងយកគ្រីមៀវិញឲ្យបាននៅចុងឆ្នាំ2023នេះតែម្ដងជាមួយគ្នានេះគេក៏ចាំសម្ដីរបស់រដ្ឋមន្ត្រីនៃក្រសួងការពារជាតិអ៊ុយក្រែនតែម្ដងដែលនិយាយថាសង្គ្រាមអាចនឹងបិទបញ្ចប់នៅក្នុងខែកក្កដាឆ្នាំ2023ហើយវាគឺជាពេលវេលាដែលសមស្របបំផុតសម្រាប់អ៊ុយក្រែនក្លាយទៅជាសមាជិក NATO នៅឆ្នាំក្រោយនេះតែម្ដងរុស្ស៊ីក៏បាននិយាយពាក់ព័ន្ធចំពោះផែនការរបស់អ៊ុយក្រែនដែរវឡូឌីមៀសាដូដែលជាអភិបាលតំបន់មួយដែលតែងតាំងដោយរុស្ស៊ីនៅឯខឺសុនបាននិយាយថាកងទ័ពរបស់រុស្ស៊ីនៅក្នុងពេលនេះព្យាយាមប្រើប្រាស់គ្រប់មធ្យោបាយដើម្បីបំផ្លាញផ្លូវរថភ្លើងដែលតភ្ជាប់រវាងតំបន់ខឺសុនអូប្លាស់ទៅកាន់គ្រីមៀលោកបានសរសេរបង្ហោះនៅក្នុង Telegram ហើយអះអាងថាកងទ័ពរបស់អ៊ុយក្រែនបានបាញ់នៅមីស៊ីស្តមឆាដូរហូតដល់ទៅ12គ្រាប់ឯណោះហើយនិយាយថាយ៉ាងណាមិញនោះគឺកងទ័ពរបស់រុស្ស៊ីបានបាញ់ទម្លាក់ហើយវាគឺធ្វើឲ្យមានការខូចខាតបន្តិចបន្តួចតែប៉ុណ្ណោះនៃការធ្លាក់នោះមកលើទីតាំងសមរភូមិប្រយោជន៍ព្រឹត្តិការណ៍ដ៏គួរឲ្យកត់សម្គាល់មួយទៀតនោះគឺស្ថិតនៅក្នុងតំបន់គ្រីមៀដែលជិតនឹងសេវេស្តូពលឆ្នេរកូសាឆាត្រូវបានរាយការណ៍ថាមានទីតាំងផ្ទុកគ្រាប់រំសេវរបស់រុស្ស៊ីមួយត្រូវបានផ្ទុះនៅទីនោះព្រឹត្តិការណ៍នេះវាបានកើតឡើងនៅក្នុងថ្ងៃទី28កក្កដាចារកម្មរបស់អ៊ុយក្រែនបានរាយការណ៍ជាដំណឹងនៅក្នុងរឿងនេះហើយបញ្ចេញជាវីដេអូដែលនិយាយអំពីការផ្ទុះទីតាំងរបស់ជនឈ្លានពានត្រង់កន្លែងផ្ទុកអាវុធរបស់ពួកគេហើយកន្លែងនោះគឺទំនងមាននៅការបង្កវិចេតកម្មបើយោងទៅតាមចារកបរោះរបស់អ៊ុយក្រែននៅថ្ងៃទី28កក្កដាម៉ោងប្រមាណជា10យប់នោះគឺថាមាននៅសម្លេងមួយដែលត្រូវបានគេថតបាននៅឯតំបន់កូសាឆេដែលទីតាំងនោះវាជិតនៅតំបន់គ្រីមៀសាក់សីបានដឹងថាមានការផ្ទុះពីរគ្រាប់ហើយផ្ទុះនោះគឺវាខ្លាំងណាស់ដូចជាការផ្ទុះគ្រាប់រំសេវអញ្ចឹងបន្ទាប់មកមានឡានរថយន្តសង្គ្រោះបន្ទាន់ឡានប៉ូលីសបានមកដល់ភ្លាមភ្លាមហើយព្រឹត្តិការណ៍នោះត្រូវបានគេថតទុកបានតែខ្លីប៉ុណ្ណោះនោះទេដែលនិយាយអំពីចលនាដែលកងទ័ពបានព្យាយាមចាក់ចេញពីទីតាំងនៃកន្លែងផ្ទុះនោះផងដែរយោធាបានកត់សម្គាល់ថានីទីទាំងនោះគឺជាទីតាំងរបស់កងការពារជើងទឹករបស់រុស្ស៊ីលេខ810ដែលមានមូលដ្ឋានជិតនឹងតំបន់ឆ្នេរកូសេឆានោះតែម្ដងអ្វីដែលគួរកត់សម្គាល់វាគឺជាលទ្ធផលនៃអារិភាពដែលបង្កឡើងខាងចារកម្មរបស់អ៊ុយក្រែនបាននិយាយយ៉ាងដូចនោះហើយនៅក្នុងថ្ងៃទី24កក្កដាក៏គេបានដឹងថាមានការទូដែរនៅទីតាំងក្របរំសេវឃ្លាំងរំសេវរបស់រុស្ស៊ីនោះគឺនៅតំបន់នៃសង្កាត់ឆាកយនៃឧបទ្វីបគ្រីមៀការផ្ទុះនោះត្រូវបានគេដឹងថានៅជិតនឹងភូមិវិសែលចម្ងាយ15គីឡូម៉ែត្រពីឆាន់កយនោះដែលនៅទីនោះគឺជាទីតាំងយោធារបស់រុស្ស៊ីដែលកំពុងតែប្រើប្រាស់បច្ចុប្បន្នដើម្បីរក្សាទុកនៅក្របរំសេវផងដែរនោះករណីនៃការផ្ទុះនៅទីតាំងក្របរំសេវនេះក៏វាកើតឡើងក្រោយរយៈពេលមួយសប្តាហ៍គឺបន្ទាប់ពីថ្ងៃទី17កក្កដាមានករណីនៃស្ពានឃើញត្រូវបានវាប្រហារម្ដងទៀតដែលស្ពាននេះត្រូវបានកសាងឡើងដោយរុស្ស៊ីនៅក្នុងឆ្នាំ2018ក្រោយ4ឆ្នាំដែលពួកគេកាត់យកគ្រីមៀបានចូលជាបសម្ព័ន្ធរបស់ពួកគេនោះដើម្បីតភ្ជាប់ឧបសម្ព័ន្ធមួយនេះជាមួយនឹងទឹកដីសណ្ដប់គោករបស់រុស្ស៊ីនៅឯក្រាស្នូដាវាមានក្រុមឡើងស្ដីបន្ទោសពេញទំហឹងទៅកាន់ក្រុងគៀវលើរឿងនេះហើយអ៊ុយក្រែនបដិសេធនៅក្នុងការទទួលខុសត្រូវក៏ប៉ុន្តែក្រសួងការពារជាតិអ៊ុយក្រែនចេញមុខដោយលោករដ្ឋមន្ត្រីតែម្ដងនិយាយថាការវាយប្រហារលើស្ពានវានៅតែបន្តត្រង់ចំណុចនេះអាចជាសក្ខីភាពមួយសម្រាប់រុស្ស៊ីនៅក្នុងការចោទប្រកាន់បន្ថែមទៀតក៏ប៉ុន្តែលោករដ្ឋមន្ត្រីនៅតែនិយាយថាវាគ្មាន
ំហុសនោះទេនៅក្នុងការវាយប្រហារដែលវាជាគោលដៅយោធាដ៏ស្របច្បាប់បំផុតដោយសារតែរុស្ស៊ីប្រើប្រាស់វាសម្រាប់ដឹកនៅសពាវុធពៀនដែលឆ្លងកាត់នៅឆ្នេរឈុនហាស្ថិតនៅភាគខាងជើងនៃគ្រីមៀដែលជារបស់អ៊ុយក្រែនត្រូវបានបំផ្លាញផងដែរគឺនៅថ្ងៃទី22មិថុនាទាំងស្ពានខើចទាំងស្ពានឈុនហាគឺជាស្ពានដ៏មានសារៈសំខាន់ទាំងអស់សម្រាប់កងទ័ពរុស្ស៊ីនៅក្នុងការដឹកជញ្ជូនសពាវុធនិងការដឹកជញ្ជូននៅស្បៀងអាហារនិងយោធិនផងដែរយេហូឌីគីដែលផ្ដល់បទសម្ភាសន៍ជាមួយនឹងវិទ្យុ NV នៅថ្ងៃទី29កក្កដាលោកគឺជាមេបញ្ជាការនៃកងពល1របស់អ៊ុយក្រែនបានឲ្យដឹងថាការវាយប្រហារលើស្ពានគ្រីមៀនៅក្នុងពេលនេះគឺជាការវាយប្រហារដ៏មានសារៈសំខាន់ទាំងផ្នែកចិត្តសាស្ត្រទាំងផ្នែកនយោបាយហើយវាគឺជាជោគជ័យវាគឺកំពុងតែបន្តនៅក្នុងការវាយប្រហារផងដែរទៅលើចំណុចនៃការដឹកជញ្ជូននៅអាវុធរបស់ពួកគេឆ្លងកាត់គ្រីមៀនេះវាមិនមែនជាផ្លូវតែមួយនោះទេស្ពានគ្រីមៀនេះគឺត្រូវបានគេដឹងថាបានជះឥទ្ធិពលដល់ផ្នែកការដឹកជញ្ជូនរបស់រុស្ស៊ីខ្លាំងណាស់ដែលផ្ដល់ឲ្យនៅផលវិបាកសម្រាប់ពួកគេនៅក្នុងការបញ្ចូលចូលដល់មីលីតូប៉ូលក៏ដូចជាបឺឌីយ៉ាន់និងយោបល់ដែលជាទីតាំងនៃការបន្តប្រយុទ្ធគ្នាឌីគីក៏បាននិយាយផងដែរអំពីអ្វីដែលត្រូវធ្វើពាក់ព័ន្ធជាមួយនឹងផ្លូវរថភ្លើងដែលត្រូវតែវាប្រហារផ្លូវរថភ្លើងដែរនោះលោកនិយាយថាអ្វីដែលគួរកត់សម្គាល់ជារឿងដែលជោគជ័យទៅហើយនោះគឺយើងបានវាប្រហារកន្លែងស្តុកនៅក្របរំសិលរបស់គេដល់ទៅ4ក្នុងរយៈពេលត្រឹមតែមួយសប្តាហ៍ប៉ុណ្ណោះគឺនៅថ្ងៃទី19កក្កដា22កក្កដា24កក្កដានិងថ្ងៃទី26កក្កដាហើយការវាយប្រហារដោយព្រឹត្តិការណ៍ទាំងអស់នោះគឺកំពុងតែលើកកិត្តិនាមជាខ្លាំងដល់មីស៊ីរបស់ចក្រភពអង់គ្លេសនិងបារាំងគឺ Storm Shadow និង Scarf ដែលត្រូវបានគេយល់ឃើញថាអាចជាអ្នកវាយប្រហារទៅដល់ស្ពានខើចនោះទៀតផងទីតាំងនៃសមរភូមិគ្រីមៀគឺស្ថិតនៅចម្ងាយ130ម៉ាលពីចំណុចដ៏ក្តៅគគុកនៃការប្រយុទ្ធនៅភាគខាងត្បូងប្រទេសAmazing taste. ពិសារដោយការទទួលខុសត្រូវដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info ទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info